ភោគីបុគ្គល បុគ្គលដែលបរិភោគកាមនឹងកវាយកវល់ក្តៅក្រហាយណាស់ហ្នឹងឯង ចេះតែបបួលគ្នាទៅសែបសោយកាមគុណហ្នឹងមកពីអបសុខ ហើយអបសុខហ្នឹងមិនមែនមករស់សេចក្តីស្ងប់នឹងឃើញណា មិនដឹងទេ ធ្វើម៉េចឲ្យបាត់អបសុខហ្នឹង ក៏ជួបជុំគ្នាទៅ ត្រូវរូវគ្នាទៅ ចងមិត្តភ័ក្ដិក្លើមរៈអីនឹងគ្នាទៅ មិត្តភ័ក្ដិណាបរិភោគទឹកសវឹងអីចឹងទៅ សម្រាប់សត្វបរិភោគទៅ ច្រៀងរំដេញដំប្រគំកោតអីទាំងអស់ហ្នឹង គឺដើម្បីដោះស្រាយអាការអបសុខ។ ហើយអាអបសុខហ្នឹងមកអំពីអី? មកពីកាមឆន្ទៈដដែល។ កាមឆន្ទៈហ្នឹងវាធ្លាប់សបាយ ធ្លាប់រីករាយ ហើយតែកាលណាវាឃ្លាន វាមានលក្ខណៈជាការអបសុខណា វាឃ្លានបរិភោគកាមគុណហ្នឹង តែមិនតាន់បានបរិភោគហ្នឹង វាមានលក្ខណៈរសាប់រសល់ អាហ្នឹងវាដូចញៀន ញៀនថ្នាំ ញៀនបរិយ ញៀនភៀនគ្រឿងញៀនអីអីចឹងណា ហ្នឹងហើយ វាធ្វើឲ្យរសាប់រសល់រូបកាយហ្នឹង បានទៅបឺតបរិយ ឬក៏ខ្សែផ្សោយគ្រឿងញៀនអីហ្នឹងចឹងទៅ វាធ្វើឲ្យរូបកាយហ្នឹងវាមានកម្លាំងអីអីអីចឹងទៅ ផ្លូវចិត្តវាញៀនក្នុងចិត្តហ្នឹង វាធ្វើឲ្យរសាប់រសល់អបសុខ ធ្វើឲ្យរវើរវាយណា មិនដឹងជាធ្វើអីស្អីស្អីវាមិនសប្បាយចឹងទៅ វាបង្អោនទៅរកការសប្បាយរីករាយនឹងឯង។ តែអញ្ចឹងគឺថាគ្រឿងដើម្បីបំបត្តិការអបសុខហ្នឹង វាសម្បើមហ្មងក្នុងពិភពលោកហ្នឹង ផលិតចេញមកគឺថាលក់ដាច់ហ៎ ពីព្រោះអ្នកដែលត្រូវការប្រើប្រាស់របស់ទាំងអស់ហ្នឹងវាច្រើន ដោយសារវាមានសេចក្តីអបសុខនេះឯង វាជារោគរបស់ចិត្ត ដោយសារញៀននៅក្នុងកាមគុណហ្នឹង ហ្នឹងហើយ។ អាហ្នឹងខ្ញុំណាលើកហ្នឹងចង់បញ្ជាក់ថា មិនមែនអបសុខហើយមកចម្រើនសេចក្តីស្ងប់បានទេ តើតែមានការសែបគប់ល្អ សិក្សារៀនសូត្រធម៌របស់ពុទ្ធ ហើយវឹកហាត់អប់រំចិត្តនឹងផ្ដាច់គ្រឿងញៀននឹងបានម្ដងតិចម្ដងតិចមក ញៀនក្នុងកាមគុណហ្នឹងណា បានមកចម្រើនសេចក្តីសុខស្ងប់ទៅ បានក្រេបនៅរស់នៃសេចក្តីស្ងប់នឹងហ្នឹងឯង ដែលជានេខមៈ ផ្ទុយពីកាមៈហ្នឹងឯង នេខមៈវិតកៈ ហើយនឹងកាមវិតកៈហ្នឹងវាផ្ទុយគ្នា។ អញ្ចឹងសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ ជាអ្នកមានធัว បានស្ដាប់ហើយពិចារណាឃើញនៅធัว នាំមកនៅសេចក្តីសុខ ហើយចិត្តនឹងស្ងប់ ប្រសចាកការបៀតបៀនជាមួយគ្នានឹងអ្នកណាអ្នកណា មានតែគិតឲ្យគេបានសុខ និយាយស្ដីអីអីនឹងគិតថាកុំឲ្យគេភ័យ កុំឲ្យគេកើតទុក្ខ គឺថាឲ្យគេបានសុខ និយាយឲ្យមានប្រយោជន៍ហ្នឹងឯង មិនមែនត្រឹមតែមិនកើតទុក្ខទេ ឲ្យមានប្រយោជន៍ទៀត មាត់នឹងគឺថាមានតម្លៃក្នុងការពោលស្ដីនិយាយពាក្យមានប្រយោជន៍ចឹងទៅហ្នឹងឯង មិនទុកមាត់នឹងឲ្យបាបយកទៅនិយាយរឿងឥតប្រយោជន៍ទៅនោះទេហ្នឹងឯង។ អាហ្នឹងគឺសភាពនៃចិត្តដែលស្ងប់ហ្នឹង គឺមានការអប់រំអញ្ចឹងឯងចឹង។